ចាឆ្លៀតក្នុងពេលនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណចំពោះផលិតកម្មពិភពថ្មីដែលបានផ្ដល់កិត្តិយសដល់នាងខ្ញុំក្នុងការសម្ដែងជូនបងប្អូនទេសនានៅទីកន្លែងនេះគឺវត្តឈើទាលខ្ពស់ចាហើយនាងខ្ញុំសូមអរគុណដល់បងប្អូនម្ដងទៀតដែលបានអញ្ជើញមកទេសនាជាបន្តសូមជូននៅបទមន្តស្នេហ៍ក្រវ៉ាញផ្ញើជូនដល់បងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តយ៉ាងណាក៏នៅក្រៅស្នងចិត្តដែរសូមអរគុណបន្តិចទៀតជួបគ្នាណា